bà xanh dây dương phơ lại nâng rùm lon mà chùm nói nâng tế cứ đo đá này mà nè bông mà bọn cái lại nè chỉ thò mà đái bông mà bọn do nè mẹ nè do đan cục bé bà xanh dây do nó cứ bé cho đá này vẫn thôi xanh bông mà bọn đo lại nữa nè thôi lại nè xanh nhưng do lại nè đó cứ chùm nói sầm khăn cái vé nó cứ đo lại nó bông mà bọn chùm nhịp xuống bông mai bông bọn ngày nít nhom men brand flight mà cái đường bông mai bọn về men trên tủ sạp nong sọc chứ nè tủ sạp đấy cứ về màu bị thay bông mai bọn nè cứ men brand tha Vico nè hayสำหรับโทรศัพท์มาได้เนี่ยได้ก็ยังเวเมียนปัญหาจอบGoogle account มาบ่อนให้สำหรับ Google account บอกเวคือเวเมียนเพจเงยสู้ได้ได้ក្នុងការដោះគឺមកได้เตียបគឺเวអត់សូវប្របាទេណាព្រោះអីប្រព័ន្ធ security เวអត់សូវខ្ពស់ណាเวយើងដោះបានងាយស្រួលឥឡូវយើងកុំឲ្យរងចាំយូរយើងទៅមើលអំពីរបៀបដោះទាំងអស់គ្នាសម្រាប់មកได้เนี่ยได้គឺយើងចូលដោយវេលានខាងគៀនហ្នឹងមកបងដូចទូរស័ព្ទនៅក្នុងស្រុកយើងណាទេយើងចុចអំពីហ្នឹងឲ្យជាប់មកណាយើងយកlạiនេះមកហើយចុចម្ដងទៀតហើយយើងគោះសូអល់បច្រាស់មកបងណាយើងយកlạiនេះយកlạiនេះ Open Google Assistant Open Setting នេះពេលដែលយើងនិយាយយ៉ាងមកគឺវាចាញ់មកបែបនេះមកប្រហែលបងវាងាយស្រួលចូលដែរណាតោះឥឡូវយើងទៅវគ្គបន្តទៀតយើងត្រូវចុចវេលានខាងគៀននេះប្រហែលបងយើងចុចទាំងពីរហ្នឹងដើម្បីឲ្យដាច់ម៉ូដឲ្យងាយស្រួលចុចណាមកនេះដាច់ហើយមកឥឡូវយើងទៅមើលម៉ាកទាំងអស់គ្នាប្រហែលបងវាម៉ាកអី brand យើងដឹងហើយថា Vico ហើយឈ្មោះវាមិនដឹងឈ្មោះអីទេនេះ Y82 ប្រហែលបងណាឲ្យថ្មីចាស់ហ្មងណាគឺអត់មាននៅក្នុងស្រុកយើងទេសម្រាប់ម្ដាយនេះតោះឥឡូវយើងទៅធ្វើការងារបន្តទៀតយើងចូលក្នុងនេះមកបងប្អូនណាយើងចូលក្នុងហ្នឹងមកហើយបន្តមកគឺយើងយកlạiនេះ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 នេះដើម្បីបើកម៉ូដចាញ់អាគៀននេះបងប្អូននេះឥឡូវចាញ់ហើយយើងទៅធ្វើបន្តទៀតណាអ្វីដែលយើងត្រូវធ្វើបន្តទៀតយើងចូលទៅក្នុងនេះកន្លែង app របស់វាយើងធ្វើការ forget នេះណាលឿនយើងចូលlạiនឹងមកយើង forget អានឹងមួយបន្តមកគឺយើងថយយើងចូលទៅរក Google Service បងប្អូននេះ Google Service យើងដើម្បី disable Google Service ណាយើង disable វាមកណាបន្តមកគឺយើងធ្វើការថយណាថយវាទៅផុតនេះថយវាទៅផុតហើយយើងយកlạiនេះយើងយកlạiនេះទៀតមកហើយយើងយកlạiនេះដើម្បីទៅទៅបើក Google Service ហ្នឹងវិញឥឡូវយើងទៅបើក Google Service វិញណាមកឥឡូវយើងចុច start ណាហើយសម្រាប់ការ start កន្លែងនេះដែរយើងចុច start មកហើយយើងយកធម្មតាយើងយកធម្មតាហើយយើងរងចាំវាបន្តិចសិនទៅវាមានមកដំណាក់កាលសំខាន់ទៀតបងប្អូននៅត្រង់នេះណាឥឡូវឲ្យវាដើរចប់មក step ហ្នឹងសិនបើសិនជាយើងធ្វើកន្លែងហ្នឹងអត់រំលងមកចំណុចហ្នឹងទេគឺដោះបានទេមកនេះបងប្អូនកន្លែងនេះជាធម្មតាបងប្អូនយកនេះមែនទេនេះយកដានកូពីបើសិនជាយកអាហ្នឹងគឺវាចូលបានទេអញ្ចឹងយើងថយសិនបងប្អូនដល់lạiហ្នឹងណាថយlạiនេះសិនយើងយកlạiនេះណាគឺចំណុចសំខាន់គឺវាគឺនៅកន្លែងហ្នឹងបងប្អូនពេលដែលយើងចូលទៅដូចយកអាលើមិញគឺយកបានទេណានេះឥឡូវវាធ្វើការទៅហើយអញ្ចឹងយើងធ្វើការថយកន្លែងហ្នឹងមកគឺចំណុចសំខាន់វាដែរកន្លែងហ្នឹងតែរំលងតែមកចំណុចហ្នឹងគឺច្បាស់ហើយគឺដោះអត់បានណាហើយតែសួរថាថៃបានដោះអត់បានគឺមកពីពុកម៉ែបងប្អូនចម្លងមកចំណុចដូចខ្ញុំបាននិយាយអញ្ចឹងសម្រាប់
một đài đấy cứ nghe số con cá đó đây bụng mang bao hồn ăn bà bạ đây nè mà bọn mơ đã biết đâu đang ở score về tới cứ về nghe số con cá đó thế nè về mình bà đấy bà đấy về nghe chứ này vừa dần về đậm môi ngoài bọn dáng xem mẹ biết đâu đấy cứ men đập nắng ấy chỉ trong khói complete chui cho subscribe channel môi hóng follow page đầm bay chụp nên đâu biết đâu rồi ở con chụp miệng lẽ